ត្រីច្រើនទេបងបាទបាទ1គីឡូដែរថ្ងៃនេះត្រីឡាប់យ៉ាចាំមានពីច្រើននៅបឹងនោះត្រីឡាប់យ៉ាបងអានេះគេហៅក្រួយគេហ្នឹងបាទក្រួយកូនដៃបើតែទំនួលបង1គីឡូជា30រៀលនេះបងមើលនេះប្លែកមែនតើកាច់ប៉ោចមកនេះបងគេទំនួលឯងដូចស៊ូស៊ីអញ្ចឹងឯងបងជប៉ុនអត់ត្រីបាទដាក់មកចូលបានមកខាងគេមកអេមក Mama ប្រកាន់បាយថាទៅអូសា ខ្ញុំមានឱកាសការងារជាច្រើនដើម្បីចែកម្លែកជូនបងប្អូនបច្ចុប្បន្ននេះខ្ញុំត្រូវការជ្រើសបុគ្គលិកផ្នែក Food and Beverage Manager បាទសួស្តីបងប្អូនសូមស្វាគមន៍មកកាន់ The Live Show សមាជិកជីវិតបាទថ្ងៃនេះក្រុមគ្រួសាររបស់ខ្ញុំបានមកដល់ទឹកដីខេត្តកំពតហើយហើយនេះនឹងយប់នេះនឹងសម្រាប់នៅសហគមន៍ត្រពាំងសង្កែបាទលើបានមកដល់លេជការតរេនហើយដែលហូបបាយបាទធម្មជាតិដ៏ស្រស់ស្អាតនៃទឹកដីខេត្តកំពតថតយកទេសភាពធម្មជាតិដើម្បីចែកម្លែកជូនបងប្អូនទស្សនាកម្សាន្តនៅក្នុង The Live Show សមាជិកជីវិតហើយនៅចុងវីដេអូនេះផងដែរខ្ញុំនឹងចែកម្លែកឱកាសការងារជាច្រើនទៀតបើសិនណាបងប្អូនចាប់អារម្មណ៍ជាមួយឱកាសការងារបងប្អូនកុំភ្លេចទាក់ទងខ្ញុំនៅក្នុង The Live Show សមាជិកជីវិតដូច្នេះបងប្អូនទស្សនាវីដេអូរបស់ខ្ញុំដូចតទៅអរគុណច្រើនបងប្អូនសមាជិកជីវិតកញ្ញា បាទ Hello. ឡូ អ៊ីស្កាដើមទូញ៉ែមកប្រែ ឃើញអត់ស្គាល់យូរ អូយស្អាតណាស់ថត បាទទេសភាពដ៏ស្រស់ស្អាតបងប្អូននេះនៃទឹកដីខេត្តកំពតទំនប់ប្រតិកលាបាទស្រស់ស្អាតមែនទែនបាទពេលនេះខ្ញុំបានមកដល់ទំនប់ប្រតិកលាទឹកដីខេត្តកំពតបាទឃើញធម្មជាតិដ៏ស្រស់ស្អាតជាពិសេសភ្នំជុំវិញ360ដឺក្រេនៃទឹកដីខេត្តកំពតស្រស់ស្អាតមែនទែនបងប្អូនមានជាការត្រេនបាទហើយខ្ញុំតែងតែបានមកដល់សម្រាប់បាទលំហែកាយនៅរមណីយដ្ឋានមួយកន្លែងបាទជាពិសេសមានមន់ស្រែឆ្ងាញ់មែនទែនហើយមានជាការត្រេនរបស់គាត់ បាទមានបុកល្ហុងមានប្រហិតមានត្រេនលក់ទៀតបាទឥឡូវត្រេនចង់អស់នៅឆ្ការប្រកបបាទទេសភាពដ៏ស្រស់ស្អាតបាទនៃទឹកដីខេត្តកំពតទំនប់បតកលាលើឃើញបងប្អូនប្រជាពលរដ្ឋយើងកំពុងតែបាទនេសាទដឹងរកគេបងប្អូនណាប្រហែលជារកខ្យងរកខ្ចៅឬក៏រកអីផ្សេងបាទអត់ទេបានច្រើនទេបងអូបាទហើយពីច្រើនត្រីគេបងត្រីគេបងត្រីឡាប់យ៉ាបងហ่ะអូត្រីច្រើនទេបង បាទបាទ1គីឡូដែរថ្ងៃនេះត្រីឡាប់យ៉ាត្រីឡាប់យ៉ាទៅទួយបងហ៎បាទអូបានច្រើនអូនេះត្រីឡាប់យ៉ាបងប្អូនណាអូបាទត្រីឡាប់យ៉ាច្រើនបងប្អូនណានេះបាន1គីឡូបងបាទត្រីប្រកួតទំនងមែនទេបងប្អូនរងពីបឹងទំនងប្រតិកាឡាបាទខ្ញុំបានមើលបានកើបានហូរឯងបង ដាក់ពោតដូចនេះដែរបងយេ ហ្នឹងហើយថតលេងកំសាន្តលេងទស្សនាជូនបងប្អូននៅក្នុង The Live Show សមាជិកជីវិតកូនណាហើយបងពេលព្រឹកម៉ោងប៉ុន្មានបានប៉ុណ្្នឹងបង ទៅមកតែទៅមកក៏ម៉ោង10 អូម៉ោង10អូបានប៉ុណ្្នឹងប្រហែលជា2គីឡូ3គីឡូដែរបងណាហើយបងពីច្រើនយកលក់ឬក៏ ខ្ញុំធ្វើរហូតតា យកហូបឯងបងណាហូបខ្លួនឯងបាទដើម្បីឆ្ងាញ់ដែរត្រីធម្មជាតិដែរបងណាហ្នឹងហើយត្រីឡាប់យ៉ាត្រីយ៉ាវ៉ាក៏មានដែរបងណាហើយចុះក្រៅពីត្រីមានខ្យងមានអីទេបង មានតាខ្យងអី អូមានខ្យងដែរបងណា ចា អូខ្យងខ្ចៅយើងមានច្រើនដែរ ចា ចុះខ្យងមានអីទៀតបឹងហ្នឹងបងពីច្រើនបង ខ្ញុំអ្នកដំណើរដែរសូវដឹងដែរណា អ្នកដំណើរដែរ សូវមកខ្ញុំយូរយូរមកម្ដង យូរមកម្ដងបាទ អូត្រីទៅជោគជ័យប្រយទៅបាទ ហើយគេអរគុណបងហ្នឹងហើយគេថតទំនងទេសភាពដ៏ស្រស់ស្អាតនៃទឹកដីបាទទំនងតកលាខេត្តកំពតយើងដែរបងណាបាទដើមត្រេបងប្អូនតែអត់តន់ទុំឲ្យផ្លែបាទអានេះនៅត្រេនៅទំនប់តកលាខេត្តកំពតបាទបាទសកម្មភាពហូបបាយបាទនៅទំនប់តកលាមនសែបាទកំងមួយហើយមហូបផ្សេងៗទៀតនេះចនស៊ីណាណាមានបុកល្ហុងមានអីទៀតណា តែពួកអត់សូវស្រួល បាទចនស៊ីណាកំពុងតែហូបមាន់ហើយបាទមាន់ខ្សែយើងបងប្អូនទំនប់បតកលារៀងមាន់ដុតទឹកឈូដែរដែរញ៉ាំញ៉ាំអត់ ញ៉ាំ ញ៉ាំញ៉ាំអូខេញ៉ាំឆ្ងាញ់ បាច់ចង់ក្បត់ ទេណា តន់តុំហ៎ណា នៅទុំឯងអូបោះមួយបាទអេមិនហូបមាត់អស់មួយហ្មងអូខេបងឯង មកមកហូបឡើងចឹងបើអត់តែមកហូបទឹកជ្រូហើយ អើមកហូបអស់ណាហូបមាត់មួយអស់មួយហ្មង ចាឡូវមាត់ដុតរសជាតិទឹកជ្រូនេះណាឆ្ងាញ់ អើឆ្ងាញ់ទេបងឆ្ងាញ់ឆ្ងាញ់ឆ្ងាញ់ តែទឹកជ្រូធ្លាប់ទៅហូបគេកំប៉ុង បាទបាទគេកំប៉ុងនេះដុតឆ្ងាញ់ខ្ញុំទេបងឆ្ងាញ់ជាតិបងបាទបាទហើយមុនបាទដល់ពេលមកឆ្ងាញ់មកមិនមកឆ្ងាញ់មកឆ្ងាញ់ តែបានបានយ៉ាងឯង បាទបាទ មកថតត្រេនដើមនេះហាំដល់ពេលអានឹងទុំមកឥឡូវមកពេល អត់លេបាទ អលីង មកវាខ្លះបាយនេះបងវាខ្លះមើលចកាមកឯងថតវីដេអូឲ្យបងប្អូនទស្សនិកជនមើលកំសាន្តលេងនៅក្នុងដលៃសូសប្បាយជីវិត មានលក់ឯង បាទមានលក់ឲ្យខ្លះមើលបងវាមក ហងប្រហិតបាយឆាមីឆា បងមកបាយឆាមីឆានៅកំពុងការពារទុំមាត់ដុតឡៃបង តង់ មាត់ដុតឡៃហើយបាទទេគេជាមួយនៃចកាតរេនៅមុខតកលាបាទ អឺនេះ អត់តន់ទុំហង រេនេះញ៉ាំណារេណាតន់ទុំឯង ឈ្ងុយ អូយតន់ឈ្ងុយណាតន់ទុំហ្នឹងតន់ក្អូបហ្នឹង អឺអាក្តាប់អាក្តាប់ ក្តាប់មកមកចាំមើលក្តាប់ពីមើលក្តាប់តរេននេះក្តាប់តរេននេះយ៉ាយ៉ាបាយ អូតន់នេះតែកន្លងនេះគេ ហ្នឹងហើយតន់ទុំឯង យកកូនអានេះដល់ពេលដាំឃើញទេគេនេះណាគេជីអាដីអស់នេះចេញហើយគេដាក់ដីល្អចូល បាទបាទបាទយកផលអនុផលតរេនទៅហើយតើអស់លុយហ្នឹងមិញអស់លុយហើយពេលស្វាស្អាតបងប្អូនណា បាទមកបែបាទ មើលដាក់កណាយើង សាប់ផ្លេគោះហើយ បាទអរគុណច្រើនបងប្អូនទីទៀតជួបបងប្អូននៅសហគមន៍តាពាំងសង្កែបាទអរគុណច្រើនបាទកុំភ្លេចទស្សនាវីដេអូជាពិសេសឱកាសការងារជាច្រើនហើយចំណេះដឹងបទពិសោធន៍ជំនាញផ្នែកធនធានមនុស្សនៅក្នុង The Life Show សាមញ្ញជីវិតបាទបាទមកដល់សហគមន៍តាពាំងសង្កែបងប្អូនរៀបចំហត់ចឹងបាទបាទមកដល់ហើយបងប្អូនហើយសហគមន៍តាពាំងសង្កែបន្ទប់គេហ្នឹងបាទតម្លៃ50000ខែ2ណាបាទមកដល់សហគមន៍តាពាំងសង្កែសេណាបាទដូចសម័យមុនហ្នឹងបងប្អូនណានៅផ្ទះនៅទឹកទៅនៅលើតាពាំងសង្កែក្បាលឃុំតាពាំងសង្កែខេត្តកំពតភាពជួបជុំគ្រួសារបាទសាមញ្ញសាមញ្ញជីវិតមានតែប៉ុណ្្នឹងឯងបងប្អូន តំពងញ៉ាំអូស្ទ័របងអូនញ៉ាំអូស្ទ័រខ្ញុំ តំពងញ៉ាំ oyster បាទថ្ងៃអត់ញ៉ាំ នេះមើល ថ្ងៃណា អានោះឲ្យម៉ែនោះបាយយកនេះបាយខាងទេហ៎ ថ្ងៃកូនបាទកម្មវិធីជួបជុំពីព្រលឹមបាទនៅកំពង់នគរប៉ុនជាទៀតផងទៀតមកទៀតមុននឹងទៅភ្នំពេញវិញនៅសហគមន៍តាពាំងសង្កែនេះព្រលឹមឡើងមានពូគាត់លក់ដូងក្អូបបាទនៅលើទូកតំណងបងប្អូនណា កាក់ដងគាត់បីមានដងក្អូបអីអូន អឺច្រកកំប៉ុងមក បាទដូងក្អូបមួយម៉ាត់ដែរពូ3000ដែរបាទដងកបោតយើងតែបាទឡងហើយពីច្រើនពូលក់តាមភូមិហ្នឹងហ៎តាមផ្លូវទឹកហ្នឹងហ៎ តើលក់នៅកន្លែងភ្ញៀវទៅដើរលេង អូភ្ញៀវដើរលេងណាវិញពូ អូកន្លែងនេះសម្រាប់ដេកកន្លែងមាត់សមុទ្រសម្រាប់ដើរលេង សម្រាប់ដើរលេងបាទ កន្លែងសហគមន៍ទៅសកែតែមួយទេទុកគេទៅមិញមួយ បាទទូកទៅវិញទៅមកបាទលក់ដូងតាមទូកបាទដូងក្អូបនៅខេត្តកំពតរបស់យើងឆ្ងាញ់ណាស់បងប្អូនណានៅសហគមន៍ប្រទាំងសង្កែពេលពឹកព្រលឹមចឹងបាទអត់មានហូបមានដូងហូបដែរតោះ គេថា មួយផ្លែ3000 សមាជិកសហគមន៍ហើយរត់ អ្នកចេះលក់ទៅលក់អ្នកចេះនេសាទទៅនេសាទអ្នកចេះចិញ្ចឹមត្រីចិញ្ចឹមត្រីអ្នកចេះបើកទុកបើកទុក បាទគ្រប់ជំនាញហ្មងបងប្អូនណាបានលុយគ្រប់ជំនាញបាទ លុយគ្រប់គ្នា បាទគ្រប់នេះជួយសហគមន៍បងប្អូនយើងនៅខេត្តកំពតបាទបាទបានមកដល់ Baby Bird Farm បងប្អូនណាបាទសួស្តីបងប្អូនណាអូអស់តោះក្រូចឆ្មាបងប្អូនក្រូចឆ្មាពណ៌លឿងសំដងណាបាទអស់តោះបងប្អូនណាផ្លែបាទក្រូចពណ៌លឿងអាហ្នឹងបានហូបមួយគ្រឿងសមុទ្រឆ្ងាញ់ណាស់បាទឈ្ងុយហ្មង នេះស្អីនេះជ្រុះហ៎ មានតែអត់កោតទេទៅស្អុយ អូស្អុយអូចឹងមកវានេះ ចាហ្នឹងនៅ Baby Farm ក្រៅពីចការក្រូចមានទៀតចការខ្លះទៀត មានការម្រេចការសបាយ ការអាមេរិកចការតបែកតបែកតបែកអត់គ្រាប់អី បាយអត់គ្រាប់ ខ្ញុំរំណាវិញដល់លើ នៅខាងលិចផ្លូវវិញខាងលិចផ្លូវ អូចុះណាតាមប្រទេសណាចការប្រទេសណា ចការម្ទេសលោក អានេះគេមាននេះណាគេមានលក់ពូជដែរតើ មានពូជកូនអឺអស់កូនចេះនឹងកូនតបាយ ចាហ្នឹងគឺបាក់បាក់ដាំហ្នឹងណា តែមានអីនេះស្រួលដាក់ទេបង ចឹងយើងធ្វើរហូតដូចតរេហ្នឹងណា ចាយើងមិនធ្វើក៏បានដាក់អើយដាំគឺជាដាំហូបធម្មតា ដាំធម្មតាហ្នឹងទៅតែប្រហែលឆ្នាំបានផល អើយបើយើងសាំកូនអញ្ចឹងពី3ឆ្នាំនឹងបានផ្លែ ពីឆ្នាំបានផ្លែណាអូហើយក្រោយយកពីច្រើនយកធ្វើអីខ្លះពីច្រើន ច្រើនទៅយកធ្វើជាគ្រីមធ្វើជានិយាយរួមយើងធ្វើបានគ្រប់មុខ ធ្វើបានគ្រប់មុខដល់ទីគ្រីមក៏បានហូបមួយគ្រឿងសមុទ្រក៏បាន មួយគ្រឿង ជាថាមួយ oyster ឆ្ងាញ់មែនតើតែ ចា ហ្នឹងហើយមើលដំណងផ្លែលើកទី1បានមកដល់ក៏ឲ្យពីច្រើនគេលក់ម៉ៅឬក៏លក់ជាគីឡូឬក៏មិនអត់ អើយគឺកំងជាគីឡូ ហ្មងជាគីឡូ1គីឡូប៉ុន្មាននេះក្រូចនេះ ហ្នឹងបើយើងលក់រាយ1គីឡូ20000បើយើងបោះនោះ3ដុល្លារ អូនេះ1គីឡូ20000បោះដុំ1គីឡូ3ដុល្លារហ្នឹងទៅហើយបើបងមកហ្នឹងសុំមួយពីរអត់អីដែរតែមិនផឹកទៅអស់4000ហើយដែរមែនអស់4000ហើយបាទទេបាទចាក់ស្រួលហ៎បាទក្រៅដៅបាក់តែកបកែមើលញ៉ាញ់ហ៎បងក្រែបង ចា បាទឲ្យវា តែ ចាក់ចិត្ត កពូទឹកទឹកកក ទឹកកបហ៎អូអីអត់ឆ្ងាញ់ចាក់ចិត្តចឹងហើយ តែពួកអីបើទៅក្តៅក្នុងពូ ដល់ហើយដៅមកចាក់ចិត្តផឹកដូចឆ្ងាញ់បាទ អូ អូស្អាតបងប្អូនទេសភាពធម្មជាតិបាទអូម្ទេសអូម្ទេសនេះលយណាវ៉ាវម្ទេសគេលយណាអូម្ទេសហើយណា ពេលហ្នឹងទៅហើយ ចា អូម្ទេសហើយគេលយណា ចា អស់តោះណាណូណា ជីវិតទៅមកវិញបងប្អូនទៅមកវិញគាត់ឈ្មោះតារាហើយនឹងឈ្មោះគេឈ្មោះក្រៅគាត់ឈ្មោះឆ្នាំងឆ្នាំងអាពេលខ្ញុំខឹងគាត់គាត់ថាឆ្នាំងតាមបាយ ឡើងហើយ ចា បាទម្ទេសហើយខ្លះលើភពលោកបាទហ្នឹងបាទអូបាទហ្នឹងហើយ តែមិនក្រូចនេះឲ្យក្រូចម្រៀងដៃ ចុះខ្ញុំវិញបាទដែរឃើញមកសាកមើលទៅមកអស់ចិត្តមើលស្រួលហើយយើ ចា ដាក់ការនេះហ៎ ត្រូវដាក់ដល់ស្មា បាទដំណាក់កាលនេះមើលអស់ចិត្តមើលបងប្អូនចែកម្លែកបងប្អូនទស្សនាកំសាន្តលេងដល់ឡាញសូនសម្រាប់ជីវិតគាត់ណាអូបាយបងរីករាយបងមានបាយហូបមានអីមកផ្លេមានចកាអញ្ចឹងបាទអស់តមកគេបាទហើយមានអីមានបាយហូបគេហ្នឹងអូស្វាយប្លែកបាទហូបអីមិនប្លែក មកគ្រឿងហូបអត់ខ្វល់ បាទ ចាំក្រូចក្រូចចាំស្វាយស្វាយអូន ចង់ក្រូចក្រូចស្វាយស្វាយបាទអីមានទេមានចេកទេណា ចេះកុំ អូអស់តោះដីជាប់ភ្នំល្អដីជាប់ភ្នំហ៎ជីវជាតិមកខេត្តកំពតបាទអូតំណបងប្អូនណាក្រូចម្រាមដៃបាទ អូ អស់តោះណាចការអស់តោះបានជីវិតពេលនេះបានមកដល់ចការ Baby Bird បាទ ហើយឃើញទស្សនភាពស្រស់ស្អាតមែនទែនជាពិសេសឆ្ការក្រូចមានម្ទេសដ៏ហិលជាងគេលើពិភពលោកជាមួយក្រុមគ្រួសារឥឡូវនេះបានមកដល់ហើយក្រូចនេះប្លែកមែនទែនបងប្អូនអានេះគេហៅក្រូចអីគេហ្នឹងបាទក្រូចកូនដៃបើតែទំនងបង1គីឡូជា30រៀលនេះបងប្អូនមើលនេះប្លែកមែនទែនកាច់ប៉ោចមកនេះបងគេទំនងឯងដូចស៊ូស៊ីអញ្ចឹងឯងបងជប៉ុនអត់ត្រូវបាទដាក់មកចូលបានមកខាងគេមកអេមកមានរសជាតិជូរជូរប្លែកមែនទែនបងប្អូនខ្ញុំដែរឃើញក្រូចនេះលើកទី1ហើយឃើញទេសភាពស្រស់ស្អាតមែនទែនជាមួយមគ្គុទ្ទេសក៍ដ៏ល្អទៀតថតទេសភាពធម្មជាតិជូនបងប្អូនចែករំលែកទស្សនានៅក្នុង The Live Show សាមញ្ញជីវិតបាទអរគុណច្រើនបងប្អូនដែលបានតាមដានទស្សនា The Live Show សាមញ្ញជីវិតហើយខ្ញុំពិតជាសប្បាយចិត្តមែនទែនដើម្បីចែករំលែកទេសភាពធម្មជាតិនៅសហគមន៍ទំពាំងសង្កែស្ថិតនៅក្នុងខេត្តកំពតបាទបច្ចុប្បន្ននេះផងដែរក៏ខ្ញុំត្រូវការជ្រើសបុគ្គលិកដូចជា Audit Manager Senior Auditor ក៏ដូចជា Accounting Intern ហើយនិងផ្នែកផ្សេងៗជាច្រើនទៀតនៅក្នុងផ្នែកបណ្ឌិតសន្តារកិច្ចបាទដូចខ្ញុំបានជម្រាបជូនបងប្អូនអញ្ចឹងយើងមានអឺទុននីតិជាច្រើននៅក្នុងផ្នែក hospitality industry បើសិនណាបងប្អូនចាប់អារម្មណ៍បងប្អូនកុំភ្លេចទាក់ទងខ្ញុំនៅក្នុង The Live Show សាមញ្ញជីវិតបាទបើសិនណាបងប្អូនពេញចិត្តជាមួយវីដេអូនេះបងប្អូនកុំភ្លេច Subscribe The Live Show សាមញ្ញជីវិតខ្ញុំនឹងជួបវីដេអូថ្មីៗបន្ថែមទៀតជូនបងប្អូន។